ជាប្រាសាទអាតកំបាំងអាតកំបាំងមានន័យថាអត់មានអ្នកដឹងបានកប់នៅក្នុងព្រៃនៅក្នុងល្បះដោយមិនមានមធ្យោបាយទៅដល់គេហៅប្រាសាទមេបុណ្យពុបារាយមេបុណ្យបារាយមេបុណ្យមិនមែនមានតែនៅឯខេត្តសៀមរាបទេខេត្តបន្ទាយមានជ័យក៏មានដែរបងធំណាគេហៅប្រាសាទបារាយមេបុណ្យបងប្រាសាទបារាយមេបុណ្យថ្មីថ្មីនេះបានធ្វើស្ពានឈើឆ្លងទៅដល់ប្រាសាទហ្នឹងបងទៅតែសម្ពោធឆ្លងថ្មីថ្មីនេះដូច្នេះបើញាតិញោមទៅកាន់ទឹកដីខេត្តបន្ទាយមានជ័យគឺអាចមានទីតំបន់ដែលជើញទៅកំសាន្តដោយឃើញនៅសំណង់បុរាណដែលកសាងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7មាននៅសម័យអង្គរយើងហ្នឹងហ្នឹងយូររាប់ពាន់ឆ្នាំមកហើយហ្នឹងគឺសល់ដល់សប្តាហ៍ថ្ងៃប៉ិនងាកមកវត្តអាត្មាវិញមិនក៏ដាក់ប្រាសាទដោយសារតំបន់ហ្នឹងសម្បូរប្រាសាទអញ្ចឹងវាមានប្រាសាទបទីឆ្មាប្រាសាទបទីតបប្រាសាទភះហើយរួចបានប្រាសាទខ្ចាស់ហ្នឹងហើយរហូតហោហែមកទោះថាมันមានធំដុំដូចប្រាសាទបទីឆ្មាតែវាមានដុំថ្មបំណែកនៃដុំថ្មមួយចំនួនតរីឯស្រះកដាលពីដើមវត្តអាត្មាមានស្រះនៅចំកដាលវត្តតែដល់យូរទៅវារាកស្រះហ្នឹងវារាកវៃវៃវាវាមិនទៀងហ៎ញោមដំបងជ្រៅដល់យូរទៅរាកតែបើដោយអាត្មាថាចឹងវៃវៃមិនទៀងតែបើសៀងនឹងឆៃពៅទៀងរត់ព្រឹកបងនៅវត្តណាហ្នឹងហើយវៃវៃមិនទៀងឯងញោមតែបើសៀងទៀងរលព្រឹកព្រឹកណាក៏សៀងព្រឹកណាក៏សៀងអេហើយដល់ពេលរៀកចឹងតែជីកថែមញោមជីកថែមហើយបុកគ្រឹះធ្វើពហិហ្មងហើយញោមឆ្ងល់ទៀតតែចុះប្រាសាទពាក្យថាប្រាសាទនៅណាប្រាសាទហ្នឹងកំពុងធ្វើហ្នឹងហើយព្រះវិហារហ្នឹងហើយចឹងបានព្រះវិហារវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នឹងមានរចនាបថរបៀបប្រាសាទអញ្ចឹងកំពូល5ហើយថែវគោបរៈជុំវិញនឹងដូចអង្គរអញ្ចឹងបងកំពូល8ទៀតហើយមានទឹកគូជុំវិញទៀតបងហើយមានស្ពាននាគចូលទៅដូចអង្គរអញ្ចឹងឥឡូវនេះញោមទៅពីមុនមិនឃើញទេបើឥឡូវទៅឃើញហើយបងអញ្ចឹងអ្នកណាដែលបំណងចង់ទៅនៅពេលខាងមុខនេះអញ្ជើញទៅបងអាចនឹងមានហើយមិនមែនតែប៉ុណ្ណឹងទេមានចេតិយតំណាងភូមិសង្គតរចេតិយចំឡងមានសង្ឃវេជ្ជញ្ញដ្ឋាន4កន្លែងប្រសូតត្រាស់ដឹងសម្ដែងធម្មចក្របរិនិព្វានតំណាងឥណ្ឌាហើយមានថូបារាមចេតិយតំណាងប្រទេសស្រីលង្កានឹងឥឡូវនេះកំពុងបុកគ្រឹះកសាងពុទ្ធគយាចេតិយតំណាងប្រទេសឥណ្ឌាគម្រោង150,000 ដុល្លារធំបងធំស្អាតហើយមានប្រហោងក្នុងចូលទៅថ្វាយគុំបានដូចនៅភូមិមេអញ្ចឹងបងដូចនៅឥណ្ឌាអញ្ចឹងនេះជាដំណឹងខ្លីៗដែលញាតិញោមមានបំណងហើយក៏ឆ្លៀតនិយាយបន្តិចទៅឲ្យបានដឹងហើយមានសួនច្បារបងនៅក្នុងវត្តហ្នឹងមានសួនអភ័យទានមានស្ពានឈើខ្វាត់ខ្វែងមានសួនព្រះបាទជ័យវរ្ម័នទី7
មានសួនសង្វេជនយថាណមានសួនសមាធិមានសួនធោបារាមចេតិយមានសួនសង្គតរៈចេតិយហើយមានស្រះមុចលិនហើយអមដោយដើមឈើដើមកញ្ញូងដើមធ្នងដើមបេងក្រណីចឹងស្រះហ្នឹងប្រវែងដូចស្រះស្រង់ចឹងញោម175ម៉ែត្របដោយឥឡូវទឹកពេញព្រៀបក៏ដើរមាត់ស្រះហ្នឹងចឹងហាយទឹកមកតិចស្លឹបតិចអូចឹងតួថានៅចុងកាត់មាត់ញោមនៅឆ្ងាយប៉ុន្តែអន្ទងបេះដូងយិតញោមទៅពីក្របមជ្ឈដ្ឋានអ្នកភ្នំពេញអ្នកតាមបណ្ដាខេត្តផ្សេងផ្សេងជើញទៅបំពេញបុណ្យកុសលនៅវត្តប្រាសាទស្រះកណ្ដាលនឹងបងឥឡូវងាកមករឿងបុណ្យយើងនេះវិញពីពោះថ្មមកឆ្ងាយហើយឥឡូវនេះបាន16នាទីហើយថ្មឆ្លៀតលើកខ្លឹមសារធัวខ្លះដើម្បីបានបដិការៈតបសទ្ធាញាតិញោមពុទ្ធបរិស័ទខំនិមន្តតាំងពីខេត្តបន្ទាយមានជ័យហើយញាតិញោមទំនួងធ្លាប់បានលើបានឃើញខ្លះញោមខ្លះក៏មិនដែរបានឃើញតាមពិតសំឡេងផ្សាយពធធនឹងមាននៅភ្នំពេញនឹងយូរហើយនៅវិទ្យុមេត្តាធ្លាប់លើដែរញោមវិទ្យុនៅញោមខ្លះឬសំឡេងស្មានតែអាត្មានឹងមានវ័យចាស់ហើយបើមិនបានឃើញរូបឬតែសំឡេងស្មានតែប្រជជន60ហើយណាតើឃើញផ្ទាល់ទៅថាខ្ចីញញណាហើយនឹងឬសំឡេងស្មានតែចាស់បើប្រជជនឆ្នាំនេះ39ហើយបានមើលមកដូច18ចឹងមិនទាន់ជាចាស់ទេនៅក្មេងក្មេងមែនណាញោមក្មេងមែនណាលើកទឹកចិត្តលោកទៀតចេះបញ្ចូលលោកទៀតនៅក្មេងឥឡូវងាកមករឿងបុណ្យកឋិននេះញោមកឋិនហ្នឹងមែនទេទៅលោកគ្រូអគ្គបណ្ឌិតលោកគ្រូធម្មាចារ្យផ្សេងៗប្រសង់គ្រប់អង្គជាធម្មកថានឹងលោកបាននិទានប្រវត្តិរឿងរ៉ាវហើយនឹងអានិសង្ឃរបស់ភិក្ខុសង្ឃរួមទាំងអានិសង្ឃរបស់ញាតិញោមក៏មានហោហាយរាល់ឆ្នាំប៉ុន្តែអាត្មាមិនបានរាយរាប់អធិប្បាយអីឲ្យគ្រប់ជ្រុងជ្រោយក្នុងរឿងនឹងទេកាន់តែចង់ជម្រាបញាតិញោមឲ្យសប្បាយចិត្តនៅចំណុចត្រង់ថាកឋិននេះវាមានជាបុណ្យចម្លែកបុណ្យប្លែកពីបុណ្យផ្សេងផ្សេងបុណ្យបច្ច័យ4ធ្វើថ្ងៃណាក៏បានមែនទេញោមនឹងខែណាឆ្នាំណាក៏បានតែបុណ្យកឋិននេះលោកថាប្លែកពីបុណ្យផ្សេងផ្សេងនោះមានដល់ទៅ5ចំណុចញោមចាំមើលចំណុចណាខ្លះនៃប្លែកទី1ប្លែកដោយកាលញោមកាលហ្នឹងលោករាប់ពីថ្ងៃ1រោចខែអាសត់ទៅទល់នឹងថ្ងៃ15កើត
ខែកដិកបើគិតទៅមានត្រឹមតែ29ថ្ងៃជិតមួយខែញោមហើយបើយើងនិយាយខែកុម្ភៈមានតែ28ថ្ងៃទេលើសមួយខែហើយបើ29ថ្ងៃណាអញ្ចឹងយើងគិតថាមួយខែចុះវាពេញក្នុង29ថ្ងៃហ្នឹងគឺពេញតែម្ដងរដូវកាលកឋិនប៉ុន្តែឡើងញាតិញោមឆ្លាតសូត្រមន្តរួម12វត្តហ្នឹងសូត្រតែមួយថ្ងៃហ្នឹងហើយចាំហែទៅពីពោះវត្តមកស្រុកខ្មែរយើងជាង3000វត្តញោមហើយកឋិនហ្នឹងមានតែ29ថ្ងៃញោមចែកមិនបានគ្រប់វត្តជាង3000វត្តនោះអញ្ចឹងទៅទៅវត្តណាដែលដឹងដែលស្គាល់ហើយញោមខ្លះនឹងរាប់អានគ្នាទៅមួយថ្ងៃនឹង7 8កឋិនក៏មានដែរទៅសូត្រមន្តមិនដើរធ្វើបុណ្យឥឡូវទៅជិះរត់ធ្វើបុណ្យវិញបើមិនអញ្ចឹងវាអត់តន់ញោមវាអត់តន់អញ្ចឹងឥឡូវញាតិញោមថ្ងៃហ្នឹងនៅទួលសង្កាយយើងឆ្លាតពោះធ្វើឲ្យបានមុនរដូវមកដល់សូត្រមន្តទេសនាបើមិនចឹងទេលវលដល់ចាប់ផ្ដើមដល់រដូវភ្លៀងអូយលវលណាស់លវលមិនដើរធ្វើបុណ្យទេរត់ធ្វើបុណ្យបើមិនចឹងវាអត់តាន់បងបុណ្យច្រើនពេកអ្នកនេះក៏ធ្វើកឋិនអ្នកនោះក៏ធ្វើកឋិនហើយសត្វតអ្នកស្គាល់ទៀតវត្តនេះវត្តនោះដល់ចឹងទៅបើមិនរត់អត់តាន់នៃបុណ្យកឋិនហ្នឹងហើយមានតែ29ថ្ងៃនឹងផងហើយបបច្ច័យ4តក្កិណានុប្រទានហើយបើបន់សពវិញអត់រើសថ្ងៃហ្មងមែនទេញោមបន់ផ្សេងផ្សេងអាចរកអាចារ្យមើលវេលាមើលពលាអីប៉ុន្តែបន់សពនេះគ្មានដែលឃើញទៅមើលថ្ងៃថាញោមចង់បានថ្ងៃនេះថ្ងៃនោះអត់មានទេគេព្រោះស្លាប់អត់បានប្រាប់មុនផងតែអញ្ចឹងថ្ងៃណាក៏ធ្វើបុណ្យសពបានអញ្ចឹងខុសតែកឋិននឹងមួយញោមខុសតែកឋិននឹងមួយដែលជាពេលវេលាត្រូវព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពុទ្ធានុញ្ញាតអញ្ចឹងញោមត្រូវដឹងហើយអញ្ចឹងហើយបានញាតញោមប្រឹងប្រែងព្យាយាមមិនអាចឲ្យបុណ្យនឹងរំលងទៅបានទេនឹងយ៉ាងហោចណាស់ក៏បានមកវត្តអីចឹងហើយវត្តខ្លះដាក់ថ្ងៃទៅទៅជាង3000វត្តញោមគិតមើលវាប៉ះគ្នាហើយមិនជៀសមិនផុតទេប៉ះគ្នាដោយវត្តប្រាសាទស្រះកដាខ្ចាស់អញ្ចឹង15កើតពេញបូរមីខែកដឹកហើយកុលតឹងក៏ថ្ងៃហ្នឹងអញ្ចឹងបានកន្លងទៅញាតិញោមខ្លះក៏គាត់ថាផ្លាស់ថ្ងៃជន់គ្នាអញ្ចឹងឆ្នាំនេះទៅណោះឆ្នាំនេះមកនេះគាត់ឆ្លាស់អញ្ចឹងបានណាមួយបើចិត្តគ្នាមិនអីទេហើយឆ្ងាយទៀតញោម400គីឡូម៉ែត្រណោះមិនចិត្តណាអញ្ចឹងតលឆ្លាស់គ្នាវត្តណាឆ្ងាយឆ្ងាយអាណិតញាតិញោមដោយចិត្តជ្រះថ្លានឹងចង់ឃើញចង់ជួបចង់ស្គាល់ទោះថានៅឆ្ងាយប៉ុណ្ណាក៏ជាយាមជើញទៅនេះទី1ញាតិញោមដែលប្លែកដោយកាលដោយវេលាគេហៅថាប្លែកដោយកាលគឺមានតែ29ថ្ងៃទេច
ចឹងហើយបានយិតញោមបញ្ញាប់បញ្ញាប់មែនទែនបញ្ញាប់បញ្ញាប់គិតគូកថានឹងតាំងពីពេលវេលាសូត្រមន្តទេសនាហើយឥឡូវនេះបានចាប់ដើមសូត្រមន្តរួចហើយអាត្មាមកតាំងពីពេលលោកសូត្រមន្តម៉េះញោមតាំងពីពេលលោកសុំសិលដល់ពេលនៅពេលនេះអាត្មាក៏ឆានកាហ្វេនៅក្បែរនឹងឯងនៅកន្លែងគេលាងឡានទៅរួចទៅក៏ហួសទៅបន្តិចទៅខាងនោះដល់ពេលញោមចប់សពគ្រប់ទៅបានថ្មចូលមកហ្នឹងហើយអញ្ចឹងដល់ពេលផ្លែកទី2ញាតិញោមកឋិនហ្នឹងបុណ្យកឋិនហ្នឹងផ្លែកទី2ហ្នឹងលោកថាផ្លែកដោយវត្ថុវត្ថុនេះមានតែ3ទេដែលធ្វើកឋិនបានញោមទី1ទី1ញោមទី1ស្បង់រាប់ពីស្បង់ទៅមុនបើរាប់ពីក្រោមទៅមុនស្បង់ហ្នឹងរបស់អីរបស់នៃលោកស្លៀកហ្នឹងញោមញោមថាសពតហ្នឹងណាស្បង់ណាលោកថាស្បង់ហើយទី2ជីវរជាពោក៏បានជីវរក៏បានបងនេះជីវរនេះតែលោកតដប់ឃ្លុំគ្រួងហ្នឹងគេហៅជីវរទី3សង្កដីវត្ថុក្រៅពីនោះគេហៅបរិខាកឋិនឬក៏អមអមត្រៃយវអមកឋិនដូចជាក្រេកឋិនខ្លះមានក្រេមានឆ័ត្រមានបាទមានស្បែកជើងមានបរិខាអីផ្សេងផ្សេងហ្នឹងគេហៅថាបរវាកឋិនក៏បានឬបរិខាកឋិនក៏បានតែមិនមែនជាវត្ថុកឋិនទេយកអ្វីអ្វីផ្សេងក្រៅពី3ហ្នឹងទៅក្រាលក្រងកឋិនអត់ឡើងជាកឋិនទេញោមលឺទេញោមហ្នឹងហើយមានញោមមួយនោះគាត់អត់ដែលធ្វើកឋិនសហើយក៏ទូសាប់សួរលោកវត្តដែលត្រូវហែទៅនឹងថាលោកម្ចាស់កណានឹងចង់ធ្វើកឋិនហែដាក់វត្តលោកម្ចាស់នឹងបើកណាមិនដែលធ្វើសលោកម្ចាស់ណែនាំផងគេរៀបចំមិនខ្លះហើយលោកឆ្លើយមកវិញថាញោមអើយមិនបាច់ស្អីច្រើនទេកឋិននឹងស្រួលធ្វើណាស់ញោមយកលុយមកតែច្រើនច្រើនទៅបានហើយបណ្ណែនាំអញ្ចឹងត្រូវទេញោមអត់ត្រូវទេវាព្រោះកឋិនហ្នឹងវត្ថុរបស់កឋិនមិនមែនអាសមោមទេស្អីទៅអាសមោមដុល្លារបងដល់ពេលលោកអត់បានសិក្សាវិន័យលោកអត់បានសិក្សាវិន័យលោកគិតថាកឋិនហ្នឹងពីព្រោះពេលដែលកឋិនហើយភ្លាមនឹងវត្តមួយមួយអាចារ្យគណៈកម្មការចៅអធិការមួយមួយនឹងច្រើនតែសួរគ្នាថាបានប៉ុន្មានឆ្នាំនេះមិនសួររឿងថាចៃវរនឹងបានប្រមាណត្រៃប្រមាណលៀងទេមិនសួរថាបានស្បង់ប្រមាណឆ្នាំនេះបានចៃវរប្រមាណឆ្នាំនេះអត់ដែលលើសួរអញ្ចឹងឯងសួរបានអាសមោមប្រមាណឆ្នាំនេះ
បានដល់សមុំប្រមាណឆ្នាំប៉ុន្តែគឺរឿងអាសមុំរឿងដុល្លាររឿងប្រាក់សង្កត់ត្រៃនឹងញោមគិតហើយមិនមិនគិតទេមែនទេគ្រប់កឋិនទាំងអស់គឺម្ចាស់កឋិននឹងម្ចាស់សទ្ធានឹងគាត់គិតដែរពីព្រោះវត្តមួយមួយសុទ្ធតែតម្រូវការកសាងកសាងឲ្យញាតិញោមមិនមែនមិនគិតទេហើយក៏គាត់មិនមែនគិតតែរឿងជីវរនឹងដែរគាត់គិតរឿងនឹងដែរប៉ុន្តែដល់ទៅពេលយើងអ្នកបួសនឹងបើយើងធ្ងន់ទៅតែអាសមុំពេកវាអត់ត្រូវញាតិញោមបើពីព្រោះរឿងសង្កត់ត្រៃរឿងអីញាតិញោមគាត់គិតដែរអញ្ចឹងបើសិនជាមានសំណួរសួរញាតិញោមគាត់អត់ចេះគាត់សួរថាតើរៀបចំយ៉ាងម៉េចកឋិនហ្នឹងគឺយើងបញ្យលគាត់រឿងវត្ថុកឋិនហ្នឹងឲ្យច្បាស់ថាវត្ថុកឋិនហ្នឹងមានតែ3ទេញោមទី1ស្បង់ទី2ចៃវរទី3សង្កដីហើយណាមួយមិនមែនតម្រូវទាំងអស់ទេប៉ុន្តែញោមគាត់វាមិនអស់ចិត្តតែបានជាដែរដាក់ទាំងអស់មានស្បង់ផងមានចៃវរផងមានសង្កដីផងមែនមែននឹងមិនដែលឃើញយកមកតែស្បង់ទេវាមានទាំងអស់អញ្ចឹងទាំងអស់ហ្នឹងគឺនៅលើលោកអ្នកក្រាលក្រងហ្នឹងលោកមានជំរើសលោកស្រឡាញ់ចៃវរយកចៃវរទៅលោកស្រឡាញ់ស្បង់យកស្បង់ទៅលោកស្រឡាញ់សង្កដីយកសង្កដីទៅយ៉ាងណាអញ្ចឹងកុំឲ្យយើងបញ្យលញោមទៅពីព្រោះនេះជាបុណ្យក្នុងវិន័យបងជាទានក្នុងវិន័យដែលហៅថាកឋិនទានគឺជាទាននៅក្នុងព្រះវិន័យអញ្ចឹងយើងបញ្យលធ្វើម៉េចឲ្យគាត់បានយល់អំពីរឿងកឋិនហ្នឹងថាតើវត្ថុរបស់កឋិនហ្នឹងមានអីខ្លះថាមានតែ3ហ្នឹងទេហើយក្រៅពីហ្នឹងគឺមិនមែនជាវត្ថុកឋិនទេគេហៅថាបរិខាកឋិនហ្នឹងឬក៏អមត្រៃអីទៅឬក៏របស់ផ្សេងតែប៉ុណ្ណឹងទៅទេហើយបើលោកបញ្យលអញ្ចឹងទៅវេកឋិនហ្មងបើយកតែលុយទៅឧទាហរណ៍ណាបើយកតែអាសមោមទៅវេកឋិនហ្មងពីពុះកឋិនវាមានពាក្យអ៊ីម៉ាំងកឋិនអជ័យវរង្គសានិសង្សង្ឃសង្ខេសតេមិសង្ខេសតេមិក៏បានតេមិក៏បានបើតែឯងបើច្រើនតេមិហើយបើអត់មានចៃវរង្គនេះកឋិនចៃវរង្គកឋិនចៃវរចុះបើមានតែដុល្លារវាមានដុល្លារយ៉ាងចឹងអីម៉ាំងកឋិនដុល្លារយ៉ាងសង្ខសៈទេមៈទៅចឹងណោះអីម៉ាំងកឋិនដុល្លារយ៉ាងសង្ខសៈវាមានតែទៅចឹងចឹងវាអត់ត្រូវទេវាអត់មានដុល្លារយ៉ាងស្អីទេកឋិននោះវាមានកឋិនអជ័យវរង្គមិនមែនកឋិនដុល្លារយ៉ាងទេអញ្ចឹងសូមឲ្យញាតិញោមបានគិតកន្លែងហ្នឹងហើយគុណម្ចាស់ជាពិសេសហ្នឹងត្រូវបញ្យលឲ្យញាតិញោមហ្នឹងដើរតាមផ្លូវត្រូវបងហើយ មួយទៀតញាតិញោមមួយទៀតសូមឲ្យញាតិញោមបានជ្រាបដែរហើយជាពិសេសគុណម្ចាស់កឋិនវត្តមួយធ្វើបានម្ដងតែម្ដងទេហ្នឹងហើយលើកទី2ឡើងជាកឋិននេះបើហែទៅទៀតអត់ទេអាចយើងអាចនិយាយបានថាវាទៅជា
ជ័យវរៈទានហ្នឹងហើយបើសិនជាហែសពុទ្ធចវរទៅទៀតមិនមែនកឋិនទានទេជ័យវរៈទានពីព្រោះហែចូលវេរួចហើយម្ដងហើយអញ្ចឹងកឋិនវត្តមួយយើងវេរបានតែម្ដងទេហើយមានកលែងខ្លះដែលលោភៈអាចារ្យតនស្គាល់អាចារ្យតនទេញោមអាចារ្យតនហ្នឹងវាមានអាចារ្យតនហាមានវត្តដែលមានអាចារ្យតនហ្នឹងគ្រប់គ្រងគឺធ្វើឲ្យមានបញ្ហាកន្លងមកនេះមានរួចហើយ3 4ថ្ងៃទៅមានញោមណាទេមកពីស្រុកក្រៅទូសាប់សួរលោកចាស់កឋិនលោកចាស់ហើយចូលនៅវត្តហ្នឹងនៅទេញោមអាហ្នឹងមកពីអាចារ្យតនវានៅហ្នឹងឆ្លើយមកតាពេះនៅទេញោមហើយរួចហើយហ្នឹងណានៅទេញោមអាចារ្យតនហ្នឹងប្រាប់លោកអញ្ចឹងថានៅទេញោមយល់ទេញោមអាចារ្យតនហ្នឹងស្អីគេតណ្ហាតណ្ហាអង្គធោគឺលោភៈចិត្តសឹកវាមានលក្ខណៈតិចតកវាមានលក្ខណៈលោភលន់ចង់បានមិនចេះចប់មិនចេះហើយអញ្ចឹងបានប្រពុតថាណត្ថិតណ្ហាសមានិតិស្ទឹងអីស្មើដោយស្ទឹងគឺតណ្ហាហ្នឹងមិនមានឡើយវាហូអត់ចេះឈប់ទេអ្នកដែលមានតណ្ហាជាឈ្មោះថាក្ររហូតបើទោះបីឈ្មោះថាសទ្ធិមូលធនមានទ្រព្យច្រើនមែនក៏ប៉ុន្តែឈ្មោះថាក្រពីព្រោះនៅតណ្ហានៅត្រូវការបើមានលែងត្រូវការហើយមែនទេញោមអញ្ចឹងដល់ទៅពេលគិតទៅពីអាសមោមពេកទៅហើយរួចហើយហ្នឹងក៏ប្រាប់គេថាអត់តន់ហើយចូលហើយលាក់បាំងចិត្តណាញោមព្រះពុទ្ធព្រះអង្គថារបស់3យ៉ាងដែលលាក់បាំងមិនចិត្តទី1បច្ច័ន បច្ច័នទោះថាពពួកបាំងមែនប៉ុន្តែវាគង់តែពពកហ្នឹងរសាត់ទៅបច្ច័នហ្នឹងចេញមកទៀតហ่ะទី1ទី2ព្រះអាទិត្យលាក់បាំងចិត្តហ៎ញោមព្រះអាទិត្យពពួកបាំងហើយពួកសត្វទៅព្រះអាទិត្យចេញមកទៀតដល់ទី3ការពិតចឹងរបស់3យ៉ាងហ្នឹងប្រច័នព្រះតិតការពិតហ្នឹងប្រពុតថាលាក់បាំងមិនបានយូរទេវាគង់តែដឹងទេគង់តែឃើញទេដល់ទៅពេលចឹងទៅកឋិនហ្នឹងហែមកមែនញោមហែមកមែនហែផ្លូវឆ្ងាយអាលាក់ទៅដល់វត្តមិនទាន់ហែទេចាស់កឋិនហ្នឹងឈឺនោមជិះនោមទៅក៏ទៅរកកន្លែងនោមនៅក្រោយគាត់លោកដល់ទៅនោះវាឃើញសារតែសបកដងបងអូច្រើនហើយមើលទៅដូចរឿងថ្មីថ្មីសួរអ្នកចិត្តនឹងថាហ៊ឺសបកដងច្រើនម៉េះទៅអ្នកស្រុកនឹងក៏ភ្លាត់មាត់ទាំងណែកឋិនថ្ងៃមុនដងកាប់ទទួលភ្ញៀវកាប់ទួលភៀបែកបែកញោមរឿងហ្នឹងបែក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 ពេលឃើញសបកដូងហ្នឹងហើយទៅក៏ចាប់ចំណុចបានថាប៉ុនកឋិនហ្នឹងចាស់វត្តហ្នឹងប៉ុនកឋិនហ្នឹងម្ចាស់កឋិន
ថ្មីហ្នឹងម្ចាស់កឋិនទី2ហ្នឹងសួរថាវត្តហ្នឹងបុណ្យកឋិនណាថាបុណ្យហើយថ្ងៃមុនពី